ជំរាបសួរពុកម៉ែបងប្អូនពុំមីងថ្ងៃនេះគឺមកមើលស្រែរបស់បងប្រុសម្នាក់ស្រែនេះគាត់ប្រុសប៉ះមេឃភ្លៀងបងប្អូនអរគ្នាឃើញវាដកអត់ស្មើគ្នាអញ្ចឹងដោយសារពេលដែលគាត់ប្រុសហ្នឹងប៉ះមេឃភ្លៀងហើយមិនត្រឹមតែហ្នឹងទេក្រៅស៊ីខ្ចង់ស៊ីទៀតបងប្អូនមើលនេះគាត់ប្រើពូជ200គីឡូក្នុងមួយហាត់ពូជអូអម5451បងប្អូនឡើងគឺងោនអស់លេងដុំស្រូវរបស់គាត់ប្រុសបានមួយទឹកដែរបងប្អូនបច្ចុប្បន្នហ្នឹងគាត់មិនតន់ធ្វើការបាញ់ថ្នាំទេចាំមើលប្រហែលជាស្អែកហ្នឹងគាត់ទៅយកថ្នាំបំពន់យកមកបាញ់បងប្អូនអ្នកនេះចាហើយបាទពីវគ្គដែលឃុំក្របស្មៅហ្នឹងនាងខ្ញុំបានណែនាំឲ្យគាត់ប្រើអូហ្គានិក D1 បូកជាមួយនឹងថ្នាំឃុំក្របស្មៅចាអូហ្គានិក D1 ហ្នឹងគឺជាប្រភេទថ្នាំសរីរាង្គបងប្អូនអ្នកនេះយើងប្រើថ្នាំបំពន់លាយជាមួយថ្នាំឃុំក្របស្មៅបងប្អូនត្រូវប្រើប្រភេទសរីរាង្គហើយនៅក្នុងអូហ្គានិក D1 មិនមែនមានតែ 20% សារធាតុសរីរាង្គទេគឺមាន19ប្រភេទអាស៊ីតអាមីនទៀតបងប្អូនអ្នកនេះគឺវាជួយឲ្យឫសស្រូវហ្នឹងវាលះបានល្អចាជំរុញឲ្យស្មៅហ្នឹងវាស្រូបយកថ្នាំកម្ចាត់ស្មៅហ្នឹងបានច្រើនហើយស្រូវហ្នឹងស្រូបយកសារធាតុបំពន់បានច្រើនហើយក៏មានបងប្អូនខ្លះគាត់សួរខ្ញុំថាចុះបើយើងប្រើថ្នាំបំពន់លាយជាមួយថ្នាំឃុំក្របស្មៅអញ្ចឹងមិនធ្វើឲ្យស្មៅហ្នឹងវាលះទេអីការពិតទៅបើសិនបងប្អូនយល់ច្បាស់អំពីវិធីនៃសារធាតុនៅក្នុងថ្នាំស្មៅហ្នឹងវាមានការប៉ះពាល់ណាបងប្អូននឹងដឹងហេតុអ្វីបានខាងក្រុមហ៊ុនហ្នឹងណែនាំឲ្យបងប្អូនប្រើជាថ្នាំប្រភេទសរីរាង្គលាយជាមួយនឹងថ្នាំឃុំក្របស្មៅចាទី1គឺថ្នាំស្មៅហ្នឹងគឺមានសារធាតុចាហើយសារធាតុហ្នឹងបើតាមកម្មវិធីដែលវាដំណើរការណាបងប្អូនគឺវាមានចែកជា2ធាតុធាតុមួយគឺសម្រាប់ស្មៅធាតុមួយទៀតគឺការពារស្រូវចាធាតុការពារហ្នឹងស្មៅវាស្រូបយកអត់បានទេប៉ុន្តែស្រូវរបស់យើងហ្នឹងគឺស្រូបយកបានមានន័យថាពេលដែលធាតុពុលដែលស្មៅហើយស្រូវស្រូបយកហើយវាធាតុមួយទៀតហ្នឹងគឺវាធ្វើការព្យាបាលហើយធាតុព្យាបាលហ្នឹងបងប្អូនអរគ្នាគឺស្រូវស្រូបបានប៉ុន្តែស្មៅស្រូបមិនបានទេដូច្នេះបានស្មៅវាងាប់ប៉ុន្តែស្រូវនៅតែដុះបានល្អបងប្អូនអរគ្នាចាចឹងបងប្អូនមិនចាំបាច់បារម្ភទេនៃការប្រើប្រាស់ថ្នាំបំពន់សរីរាង្គអូហ្គានិក D1 លាយជាមួយថ្នាំឃុំក្របស្មៅបងប្អូនអរគ្នានេះបងប្អូនគឺអត់មានស្មៅទេណាបងប្អូនអរគ្នានេះយើងថតមើលគឺអត់មានស្មៅទេនិយាយទៅគឺប្រើវិធីនេះគឺជំនួយស្រូវហើយគឺយើងអាចជំរុញនៃគុណភាពថ្នាំឃុំក្របស្មៅឡើងបានទៀតបងប្អូនអរគ្នាហើយបញ្ហាមួយទៀតបងប្អូនពេលដែលគាត់ប្រុសប៉ះមេឃភ្លៀងអញ្ចឹងគាត់ត្រូវធ្វើអ្វីខ្លះចាការពិតហ្នឹងថ្នាំឃុំក្របស្មៅហ្នឹងខ្ញុំណែនាំឲ្យគាត់មិនមែនបាញ់ក្រោយ2ថ្ងៃទេគាត់បាញ់ក្រោយ4ថ្ងៃបងប្អូនអ្នកគ្នាថ្នាំឃុំក្របស្មៅនេះដោយសារពេលដែលគាត់ប្រុសប៉ះភ្លៀងហ្នឹងនិយាយទៅពីប្រហែលថ្ងៃមុនហ្នឹងពីទឹកមុនហ្នឹងក៏មានភ្លៀងជាប់គ្នា2-3ថ្ងៃដែរបងប្អូនភ្លៀងមិនច្រើនទេប៉ុន្តែវាជាប់គ្នាអញ្ចឹងវាធ្វើឲ្យស្រូវហ្នឹងក៏វាដួសវាមិនទាន់ដែរហើយស្មៅក្របស្មៅហ្នឹងក៏វាមិនទាន់ដួសទាន់ដែរដោយសារវាមិនសូវមានពលឺព្រះពិតដល់បងប្អូនហើយហេតុអ្វីបាននាងខ្ញុំណែនាំឲ្យគាត់បាញ់ក្រោយ4ថ្ងៃឬ5ថ្ងៃដោយសារពេលដែលស្រូវយើងប្រុសប៉ះមេឃភ្លៀងវានឹងធ្វើការប៉ះពាល់ដល់ប្រឡូកពេលនេះចាប់ពី2ថ្ងៃក្រោយហ្នឹងប្រឡូកវាមិនទាន់រឹងមាំហើយឫសស្រូវហ្នឹងក៏វាមិនទាន់ដុះចាក់បានល្អដូច្នេះបងប្អូនពេលហ្នឹងបើបងប្អូនយកថ្នាំឃុំក្របស្មៅយកទៅបាញ់ហ្នឹងគឺធ្វើឲ្យស្រូវរបស់យើងហ្នឹងវាមានការខូចប្រឡូកច្រើនហើយស្រូវដុះក៏មិនបានស្អាតក៏មិនបានច្រើនដែរបងប្អូនអរគ្នាស្រូវនេះគឺបានមួយអាទិត្យបើគិតឲ្យចំថ្ងៃហ្មងគឺប្រហែលជាតាំងថ្ងៃហ្នឹងទៀតចូលប្រហែលជា8ថ្ងៃបងប្អូនចាស្អែកហ្នឹងក៏បាញ់ថ្នាំបានការពិតត្រូវខាងស្អែកបានគាត់បាញ់ថ្នាំមកបងប្អូនប៉ុន្តែដោយសារស្រែរបស់គាត់ហ្នឹងកំពុងតែមានទ្រីបធ្វើទុកនេះចាប់ផ្ដើមមានទ្រីបធ្វើទុកនៅចុងស្លឹកចុងស្លឹកវាចាប់ផ្ដើមធ្វើការបំផ្លាញនៅចុងស្លឹកនោះមានស្លឹកខ្លះវាសនៅចុងស្លឹកនេះបងប្អូនអរគ្នាចាប់ផ្ដើមមានទ្រីបធ្វើទុកដល់អញ្ចឹងទៅស្អែកហ្នឹងខ្ញុំឲ្យគាត់ធ្វើការបាញ់ថ្នាំកម្ចាត់ទ្រីបហ្មងលាយជាមួយថ្នាំបំពន់ចាបើសិនបងប្អូនណាចង់ដឹង
hai ở với ban nhom ai quạt ban thamกับจัดทริปนั่งเลียจมวยทนามปอนตายมาดองจ้าโดยซาทนามปอนหรือว่ากลมพลนั่งก็ชื่อประเภทสลายเรียงบองโอนเดมีนอะซิดอะมินหรือมีนอะมิโนอะซิดโดยเฉพาะวีเหมือนมีนกาปะปอลไอ้ตลอดทนามกับจัดสัตว์ละแต่หน้าบองโอนหลักนี้จ้าคือชื่อทนามปอนประเภทสลายเรียงบัสันบองโอนจองเลียจมวยทนามจมเงือสัตว์อัดบองโอนเตอแต่เมื่อทนามปอนนั่งนักนงนั่งวีมีนสาธิตไอ้ค่ะโอ้ยมหนึ่งทัวร์กาดอกรึสรือมือถารึไปได้ยังเลี้ยจมวยทนามคงกรอบสมานึงวีลอดอดบองโปจ่าบองโปนยังมือต่อขณีนี่คือรึสรือบ้านประใบไงระบบกอดเนี่ยบองโปนเคยรึสรือเลยรึสรือวิเวงอะบองโปนเนี่ยเป็นอีกได้ยงมาบองโปนหรือเสือคือปะหะปะให้ขนี่ที่มันตรึงเป็นนึงแต่วีจับปะดาววีเจนหรือโกนตะไซหรือได้บองโปนแบบนี้นี่คือหรือเจนบานจรานี่กดมันต้นโทกาบันทนำเวทีมวยพองบองโปนจะเมื่อสายนั่งกดตั้งโยธาหมาบันให้จะเมื่อเลิศตะพออย่างนั้นมวยสับปะดาติดขยมหนึ่งทอดอ่อยบองโปนเมื่อนี่บองโอนนี่đâyเรียกไส้nàyบองโอนสำหรับดาวมือนี่อันนี้ดอกนักเรียนพลือดาวนี้ก็ดอกนักเรียนพลือได้บองโอนดาวใบนี้คือยังดอกคอตเตอร์คางmột bình tĩnhจ้ะมูลค่าได้ยังกูตายปลาทำมาป้อนสลายเรียงอะบองโอนเมียนมูลค่ากุนปุยาวจะเอาจราตีมวยได้หรือบองโอนตายแต่ปลาchi cây miจ้าไปเดี๋ยวยังปลาchi cây mi là hô đó bong bồn vì nâng thở ở đây nâng sòi bắt bong xả chiết và bong pon vì thòm chiết ngay cao nâng ở vì thở ở đây nâng vì sật vì ở miền chiết tại bong bồn căn tại pla chi cây mi đầm rơi ca chi cây mi căn tại cục bong bồn nè nè chẳng tập dần plaประเภทchi bong pon vì chui ao bật thu đấy vì chui ao rừng nâng trên bàn tràชัวร์รึนึงทงทอดบองโอนนักนี้ยันนี่บองโอนนี่คือเสือบ้านประใบไทยจะเมื่อสัปดาห์กล้อยยิ่งยมนึงมาทอดจูนบองโอนเมื่อมาดองติดถ้าเสือหรือบกอดดึงเมียนไอ้ปลาโดสำหรับเสือกอดไปจะมอนน้องบองโอนปลาจีเนื้อเวะดอกประใบโจมมาเพย์ปรามไงนึงยิ่งยมนึงกอดปลาจีประเภทใบกลมประเภทใบกลมนึงพายังดัดเลี้ยจมวยนึงตากมั่มเวะเลี้ยจมวยได้ผมมวยกับบ้านnàyปันใต้ตัวแต่เมื่อสถานเทียบเสือสั่นจ้ะเมื่อสถานเทียบเสือนั้นคือไปได้ยังตัวกาบันทนำมิโนได้พร้ำเลี้ยจมวยใส่หายใบไงกร้อยยังตัวกาบาจีจ้ะหายสับปะกร้อยนี่ยมนึงมาเมื่อสถานเทียบเสือเบอร์เสือนึงวิลเลียล้ออันนั้นจำยังดัดทนำซ้อมตามนึงตีระบองโปนักนี้ให้บองโอนโรงจำตุสนาจะเมื่อในขยมกายดำรื้อสายมือนี้อย่างมัดอ้อยเสือนั่งเมียนสุขภาพละต่อบองโอนส่งบองโอนโรงจำตุสนาติดออกนี้นะจะให้กาใจเลยวันนี้ขยมก็ส่งจับเต็มเมืองสั้นจุบนี้จะมวยบองโอนในขนมวิดีโอกราเดียดจะเอาคนบองโอนในบ้านจำนายไปบริดอมินำไล่ตามด้านตุสนาวิดีโอระบในขยมจะส่งคนส่งจำเรียบ